សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីទូរស័ព្ទចេញពីក្រុមហ៊ុន Vivo មួយទៀតដែលមានឈ្មោះថា Vivo V15 ឬក៏ Vivo V15PRO ដែលជាស៊េរី V ដែលទទួលជោគជ័យពីស៊េរី V11 ប្រកបកាលពីលើកមុនបាទអញ្ចឹង Vivo V15PRO នេះនឹងធ្វើការ announce ជាផ្លូវការនៅថ្ងៃទី20ខាងមុខនេះឯងគឺនៅខែ2យ៉ាងនេះបាទអញ្ចឹងយើងចង់ដឹងថាតើវាមានអ្វីខ្លះដែលថ្មីនៅលើ Vivo V15PRO មួយនេះបាទអញ្ចឹងដំបូងគឺខ្ញុំសូមកលេចមើលទៅលើទំហំអេក្រង់ Power និងរចនាបថរបស់ខាងក្រៅបាទអញ្ចឹងទំហំអេក្រង់ Power ហ្នឹងគឺមានទំហំ 6.4 អ៊ីនជាមួយនឹងកម្រិតបង្ហាញបានត្រឹម Full HD Plus ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ Super AMOLED Display បាទអញ្ចឹងយើងឃើញថាអេក្រង់ Power ក៏ធំដែរ 6.4 អ៊ីនមិនតូចទេបងប្អូនហើយអេក្រង់ Power Super AMOLED នេះបាទអញ្ចឹង Vivo អេក្រង់ Power មិនអន់ទេបាទគឺល្អមែនទែនក៏ដូចទៅនឹង Vivo V11 របស់យើងកាលពីលើកមុនអញ្ចឹងបាទអញ្ចឹងចំពោះការ design Power វិញហ្នឹងគឺពិតជាមានលក្ខណៈស្រស់ស្អាតមែនទែនគឺខ្ញុំសូមសរសើរចំពោះការរចនាម៉ូដរបស់ Vivo បាទអញ្ចឹង Vivo ទោះបីគាត់ប្រើកម្លាំងម៉ាស៊ីនខ្សោយប៉ុន្តែចំពោះការរចនាម៉ូដខាងក្រៅខ្ញុំពិតជាសរសើរមែនទែនគឺបែបបត់នៃការធ្វើរបស់គាត់មកឡើងហ្នឹងគឺពិតជាស្រស់ស្អាតមែនទែនបងប្អូនបាទអញ្ចឹងក៏លេចមើលទៅលើគេហៅថាកម្លាំងម៉ាស៊ីនរបស់ Vivo V15 ឬក៏ Vivo V15PRO មួយនេះវាត្រូវបានរត់ជាមួយនឹងកម្លាំងម៉ាស៊ីនធុនកដាលមួយចំនួនថ្មីរបស់ Qualcomm ដែលមានឈ្មោះថា Qualcomm Snapdragon 675បាទក្នុងនោះដែរក៏យើងឃើញថាមាន RAM រហូតដល់ទៅ 8GB ឯណោះបាទគឺធំមែនទែនបាទអញ្ចឹងកម្លាំងម៉ាស៊ីនប៉ុណ្ណេះបូកជាមួយ RAM ប៉ុណ្ណេះអញ្ចឹងខ្ញុំគិតថាមិនថាបងប្អូនលេងហ្គេមឬក៏បងប្អូនធ្វើអ្វីនោះទេខ្ញុំគិតថាវាពិតជាអាចទៅរួចប៉ុន្តែវាមិនបានខ្លាំងដូច Snapdragon 835ឬក៏845ទេប៉ុន្តែការប្រើប្រាស់ទូទៅនិងការលេងហ្គេមអីចឹងទៅខ្ញុំគិតថាវាពិតជាគ្មានបញ្ហាទេបងប្អូនបាទអញ្ចឹងវាទៅមុខយ៉ាងរលូនតែម្ដងបាទអញ្ចឹងក៏លេចមើលទៅលើគេហៅថាប្រព័ន្ធដំណើរការរបស់វាវិញហ្នឹងគឺវារត់ជាមួយ Fun Touch OS របស់ Vivo ខ្លួនឯងតតែម្ដងជាមួយនឹង Android Pie ក្នុងប្រអប់តែម្ដងបងប្អូនបាទអញ្ចឹងហើយយើងឃើញថា Vivo ពីមុនមកហ្នឹងគាត់មិនដែលដាក់ Android ចំនួនចុងក្រោយទេអញ្ចឹងឥឡូវហ្នឹងគឺគាត់ដាក់ Android Pie នៅក្នុងប្រអប់ហ្នឹងតែម្ដងអញ្ចឹងយើងឃើញថាវាក៏លយមួយយ៉ាងដែរត្រឡប់មកនិយាយចំពោះ RAM ហើយនិង Memory របស់ Vivo V15 និង Vivo V15PRO មួយនេះយើងឃើញថាវាមាន RAM 6GB ឬក៏ 8GB បាទអញ្ចឹង RAM 8GB ដូចខ្ញុំនិយាយមិញហ្នឹងគឺវាមាននៅលើ Vivo V15PRO បាទអញ្ចឹង Vivo V15 ធម្មតាគឺវាមាន RAM ត្រឹមតែ 6GB តែប៉ុណ្ណោះប៉ុន្តែទាំងពីរស៊េរីហ្នឹងគឺមាន Memory ក្នុងម៉ាស៊ីនរហូតដល់ទៅ 128GB តែម្ដងហើយយើងក៏អាចធ្វើការថែម memory ក៏បានដែរនៅលើ Vivo V15 ហើយនិង Vivo V15PRO មួយនេះបាទអញ្ចឹងក៏លេចមើលទៅលើចំណុចសំខាន់បាទចំណុចសំខាន់របស់វាគឺកាមេរ៉ាអញ្ចឹងខ្ញុំគិតថាមនុស្សណាក៏ត្រូវការកាមេរ៉ាច្បាស់ដែរបាទអញ្ចឹងកាមេរ៉ាប្រកបគឺមាន3គ្រាប់ឯណោះបងប្អូនអញ្ចឹងកាមេរ៉ាទី1គឺមានទំហំ48 megapixel បាទកាមេរ៉ាទី2មានទំហំ8 megapixel និងកាមេរ៉ាទី3ជា depth information មានកាមេរ៉ាមានទំហំរហូតដល់ទៅមិនរហូតទេត្រឹម5 megapixel បាទអញ្ចឹងពេលនេះក៏យើងអាចធ្វើការថតវីដេអូរហូតដល់ទៅ 4K ផងដែរណាបាទអញ្ចឹងក៏ឃើញលយមួយយ៉ាងដែរដែលឃើញថា Vivo V11 កាលពីលើកមុនបាទថត 4K អត់បានទេប៉ុន្តែក្រោយមកគេ update software ក៏ថត 4K បានទៅបាទអញ្ចឹងក៏លយមែនកាមេរ៉ាខាងមុខយើងឃើញថាវាមាន pop up កាមេរ៉ាដូចទៅនឹង Vivo បាទ Apex អញ្ចឹងបងប្អូនឬក៏ Vivo នៃកាលពីលើកមុនអញ្ចឹងណាបាទមានទំហំ32 megapixel ច្រើនមែនទែនមាន feature ដូចជា HDR ក៏មានបាទ record video រហូតដល់ទៅ 1080 នៅក្នុងកម្រិត 30 fps បាទអញ្ចឹងក៏លយមួយយ៉ាងដែរអ្វីយើងឃើញមួយទៀតហ្នឹងគឺយើងឃើញថាវានៅតែមានរុន 3.5 mm ក៏ឃើញថាល្អដែរណាបងប្អូនបាទវាមិនដូចទូរស័ព្ទគេខ្លះលុបរុនដតកាសចោលបាទអញ្ចឹងគឺយើងឃើញអ្វីមួយថ្មីទៀតគឺយើងមាន USB Type C បាទអញ្ចឹងចំណុចនេះហើយដែលខ្ញុំមិនគួរយល់ចំពោះ Vivo ណាបាទអញ្ចឹងទូរស័ព្ទប្រកបពីមុនមកហ្នឹងខ្ញុំ review ច្រើនណាស់ Vivo បាទអញ្ចឹងតម្លៃសិតតែឡើងដូចជា Vivo X21 តម្លៃវារហូតដល់ទៅ500ជាងក៏នៅតែប្រើ USB micro USB ដែរអញ្ចឹងកន្លែងនេះខ្ញុំមិនយល់ប៉ុន្តែឥឡូវហ្នឹងគាត់ប្រហែលជាស្ដាប់គេនិយាយខ្លះមើលឃើញគេនិយាយខ្លះអញ្ចឹងណាបាទអញ្ចឹងក៏គាត់ load ទៅ USB Type C នឹងគេទៅបាទអញ្ចឹងក៏ជាការផ្លាស់ប្ដូរមួយល្អពី Vivo ដែរបងប្អូនបាទអញ្ចឹងវាក៏មាន fast charge ដែរវាមិនអន់ទេមាន Bluetooth 5.0 បាទអញ្ចឹងក៏យើងឃើញថាមានទំហំថ្មរហូតដល់ទៅ 3700 milliampere ណាបាទអញ្ចឹងទំហំថ្មប៉ុណ្ណាខ្ញុំគិតថាមិនជាបញ្ហាទេព្រោះអីទូរស័ព្ទ Vivo ពីមុនមកហ្នឹងខ្ញុំឃើញថាថ្មពិតជាកាន់បានល្អមែនទែនបាទខ្ញុំសូមសរសើរបាទអញ្ចឹងនេះគឺជា spec ត្រួសរបស់ Vivo V15 និង Vivo V15PRO ទេបងប្អូនបាទអញ្ចឹងអ្វីដែលយើងឃើញថាវា missing វាអត់មាននោះ
អូខេអញ្ចឹងទូរស័ព្ទមួយនេះវាស្ថិតនៅក្នុងលំដាប់ mid range ប៉ុន្តែ mid range របស់វាហ្នឹងខ្ញុំមិនដឹងថាថ្លៃប៉ុណ្ណាទេ Vivo ទូរស័ព្ទគាត់មិនគេហៅថាមិនធូរថ្លៃប្រហែលទេវាគ្រាន់បើដែរណាដូចជា400 500អីចឹងដែរបាទអញ្ចឹងល្បាក់នេះខ្ញុំគិតថាយើងគួរតែឃើញដូចជាប្រព័ន្ធការពារទឹកយើងគួរតែឃើញ wireless charge ប៉ុន្តែជាអកុសលអីកន្លែងនេះវាអត់មានទេនៅលើ Vivo V15 នេះណាអត់មានគេហៅថា wireless charge បាទអត់មានប្រព័ន្ធការពារទឹកបាទអញ្ចឹងចំណុចទាំងនោះយើងគិតថាបាទសំខាន់អញ្ចឹង Vivo V15 នេះមិនមែនជាជម្រើសពួកយើងទេប៉ុន្តែបើសិនជាបងប្អូនចូលចិត្តការ design បែបថ្មីណាបាទអញ្ចឹងគឺពិតជាលុយមែនទែនហើយឥឡូវហ្នឹងក៏វាលែងមាន noise ទៀតហើយបងប្អូនបាទអញ្ចឹងដោយសារតែគាត់ជំនួសជាមួយនឹង pop up front facing camera នោះណាបាទអញ្ចឹងលែងមាន noise ទៀតហើយអញ្ចឹងបើសិនជាបងប្អូនចូលចិត្តអេក្រង់ LED ធំអូខេអញ្ចឹង Vivo V15 Pro V15 មួយនេះគឺពិតជាជម្រើសល្អបំផុតបាទអញ្ចឹងខ្ញុំសូមសរសើរចំពោះការ design របស់ Vivo មែនទែនបាទអញ្ចឹងសូម confirm ទៅលើការបរិច្ឆេទនៃការបញ្ចេញរបស់ Vivo គឺនៅថ្ងៃទី20ខែ2ខាងមុខនឹងឯងបាទអញ្ចឹងដូចជា2ថ្ងៃ3ថ្ងៃខាងមុខទៀតនេះយើងនឹងឃើញហើយណាអូខេអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិននេះគឺជាវីដេអូត្រួសនិងនិយាយខ្លីៗពី spec របស់ Vivo V15 Pro អញ្ចឹងតម្លៃរបស់វាខ្ញុំអត់ទាន់ហ៊ាន confirm ទេបាទដូចខ្ញុំនិយាយអញ្ចឹងតម្លៃរបស់គាត់ហ្នឹងរបស់ Vivo មិនសូវជាធូរប្រហែលទេណាដូចជា Vivo V11 ពួកគាត់លើកមុនហ្នឹងតម្លៃដូចជា300ជាងដែរបាទ300ក្រាស់ណាអញ្ចឹងឥឡូវហ្នឹង Vivo V15 Pro នេះយើងឃើញថាមានបច្ចេកវិទ្យាថ្មីកាន់តែច្រើនដូចជា pop up front facing camera ដូចជា on display fingerprint scanner បាទអញ្ចឹងមានបច្ចេកវិទ្យាផ្សេងទៀតនោះអញ្ចឹងខ្ញុំគិតថាតម្លៃវាក៏កាន់តែឡើងទៀតហើយបាទអញ្ចឹងប្រហែលជាល្បាក់400ឡើងបងប្អូនអូខេអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ